បងមើលណាបងចង់ឡានបងណាមកអីនឹងខាត់ចាប់ឡានអូយ៉ាងធាត់និយាយទូរស័ព្ទហ្នឹងមែនបងបើកឡានហ្នឹងណាគេមួយណាបងបងមួយណាបងអីនិយាយទូរស័ព្ទអូនោះបាទម្ចាស់រថយន្តគាត់សងនឹងសងយ៉ាងម៉េចដែរសងតម្លៃទៅលុយសំណងអញ្ចឹងប្រហែលអញ្ចឹងឲ្យថ្ងៃទៅតាអត់បានទៀតប៉ុន្តែគាត់សុំ200ហើយឥឡូវគាត់ឲ្យលុយនៅបាទអត់តាន់ឲ្យលុយហ្នឹងឲ្យគេទៅណាបាទអត់តាន់បានឲ្យលុយសងមកលើគេផងបាទឥឡូវនេះគឺខាងម្ចាស់ឡានថាអឺសងមកខាងបង200គាត់និយាយចឹងហើយអឺឲ្យបងព្រមទទួលហើយ200នឹងព្រមហ្មងវាយើងយកទទួលបាត់មកអញ្ចឹងណោះបាទឥឡូវនៅខាងមកកាសផ្ទះអឺមកតង់ទៀតនៅបុកឲ្យរុញមកមកបុកតូបគាត់មកបាទនោះគឺអ្នកបើកបរជនហើយតាមបញ្ជាក់ពីបងប្រុសអ្នករើអចាយថាបើកបរនៅក្នុងឋានភាពបាទស្រវឹងបាទដែលរជនអឺកាមរីស្លាមអូមុននឹងបាទកាមរីស្លាមពាក់អស្រៈលេខភ្នំពេញ 2C បាទ 20.01 ដល់បើកបោដល់បងប្រុសហ្នឹងលើណាបាទណាសំបីតាអឺដបបាទអេតចៃក៏នៅលើរជននេះបាទបុកឡើងផៅនៅលើរជននេះអានោះគឺអ្នកបើកបរជនបាទហើយអានេះគឺអាតេសបាទដែលគាត់អឺជាអ្នករើអាចាយបាទបុកឡើងផើងហើយម៉ូតូដាច់បាទម៉ូតូដាច់ចេញពីលំអតែម្ដងបាទនេះដាច់ទាំងម៉ូតូដាច់ទាំងចេញពីអាតេសគាត់បាទមកផ្ទុកជាមួយនឹងកោភ្លើងទៀតនេះអណ្ណចំណុចទីតាំងនេះទៅតាមដល់ផ្លូវ2002ក្នុងទឹកដីសកាត់អូបៃកោមកខណ្ឌឋានសុករាជធានីភ្នំពេញណានេះគឺវ៉ៃវ៉ាន់សំរៈចុះបងស្រីមុននឹងបងនៅកន្លែងណានៅនងមានអត់មានត្រូវអត់មានអត់មានត្រូវអីហីអូហើយចុះបងផងនៅកន្លែងណាមិញអូអានេះទៅប៉ាំងថ្មនឹងដងឆាត់នេះអូប៉ាំងឆាត់នេះតាំងពីមុខផ្ទះនោះមកគុំមកញោមអាខាងនេះនឹងចំទៅនឹងនេះចំបាញ់គាត់ខ្ញុំមកថាតបងឡាយនេះគាត់បុកទូនឹងមុនបុកទូបុកទូណាទូប្រហាត់អូបុកទូប្រហាត់ណាណានេះរជនបាទឡើងខ្ចាត់ខ្ចាយបាទអេតចាយនៅលើលំមកឡើងលប៉ាត់លបាយអស់ពេញហ្នឹងឯនេះម៉ោងម៉ានបាត់ម៉ោងជប់ហើបងហេតុចង់ទៅទៀតហើយណាអូហើយឡើងនេះប៉ាំងលប៉ាត់លបាយឡើងពេញហ្នឹងឯនេះគាត់ម៉ោលឿនហ៎បងឡានអូបាទបងបាទរជនកាមេរីបាទឆ្លាមមកគ្រឿងបាទបើកបោដល់បរិសម្នាក់បានបុករះទិសអចាយហើយនឹងតូប
បាទផ្ទះបងប្អូនជីវរដ្ឋដែលស្ថិតនៅតាមដល់ផ្លូវ2002ដែលស្ថិតនៅក្នុងទឹកដីសង្កាត់អូបឯកអមបាទខណ្ឌថានសុករាជធានីភ្នំពេញបាទនេះរជនបាទរជនកាមរីឆ្លាមបាទមកគ្រឿងគឺបុកបាទគឺតូបបាទតែបងប្អូនជឿប្រាប់តែគាត់លក់ដូរហ្នឹងអូអាពេលហ្នឹងលោកពូហូតចូលក្នុងហ៎អញ្ចឹងអាទូហ្នឹងត្បូងនៅកន្លែងណាបងទូនៅខាងបណ្ដាតាបើបុកបងអូបងជើងឆាត់មកក៏ប៉ាងដោយមកហ្នឹងមកក្នុងតន់បាទហូតតិចទៅក្នុងតន់ហ្នឹងមកទៅមកមូអូឡោះបាទប្រហែលដែរបងសងប្រហែលហ្នឹងតាមគាត់គាត់ឲ្យខ្ញុំ500នោះ200នោះអូអញ្ចឹងទាំងអស់700ណាស់គាត់សន្យាឲ្យ500ខ្ញុំទៅទៀមខ្ញុំព្រោះទូខ្ញុំទៅអស់1000ជាងបាទគាត់ទូអស់ធ្វើ1000ជាងបងបាទនេះគឺចំណុចដែលបុកបាទពីចំណុចនេះទៅបាទបាទបាទបងបាទហើយលពូចេះរត់ចូលក្នុងតន់បាទបើកុំរត់ចូលក្នុងតន់ហ្នឹងអូខ្ទេចអស់ហើយបាទខ្ញុំនៅឡើងនេះកំពុងលើតុកតុកនេះឃើញមកឡើងលឿនទៅឡានប៉ណាំងហ្នឹងមកដល់គូឡានប៉ណាំងបាទលីម៉ូលឿនតាអូននេះប្រហែលប៉ើបាទនោះជើងឆាត់នោះប៉ើដល់នោះបាទអាទិះអេចាយនោះឡើងប៉ើដល់នោះអើយបាទប្រិមត្តមើលនេះអេចាយដែរឥឡូវវាចាយបាទអូលពូឃើញចូលមកពីនំប៉ះខ្ញុំមុនបាទដល់ដល់ពេលខាងអេចាយនោះគាត់កំពុងតែរៀបចំកំពុងរៀបចំឯវ៉ាន់នោះបាទអូសំណាងមែនតើបាទនៅខាងពីអ្នកប្រិយពុនដែលគាត់ហឺអេចាយនឹងមិនរងរបួសធ្ងន់ទេណាបាទប្រពន្ធដើរហើយហើយលពូនៅកំពុងតែឈុកខាងមុខនេះគាត់ឃើញរត់ចូលក្នុងតន់ហើយគាត់គឺបានតាមមកបាទនេះគឺបងផងអញ្ជើញមកពីណាវិញដែរបងឡានបងអញ្ជើញមកពីខាងណាវិញបងអើបានមួយរងកាហ្វេគេមួយអរគុណច្រើនបងប្អូនប្រិយមិត្តជនបាទនៅចំណុចទីតាំងកន្លែងគូរចរាចរនេះគឺនៅតាមដងផ្លូវ2002ដែលស្ថិតនៅក្នុងទឹកដីសង្កាត់អូបឯកោមកខណ្ឌឋានសុខរាជធានីពេញដោយបងប្រុសម្នាក់បើករថយន្តកាមេរីឆ្លាមបានបុករះបាទអតូបលក់កាហ្វេតែបងប្អូនជាប្រវត្តិហ្នឹងហើយនឹងលម៉ក់បាទអ្នកជាអ្នកហើអាចាយឥឡូវនេះគឺការខូចខាតហ្នឹងគឺអត់ទាន់បានសងសំណងទៅខាងម្ចាស់ផ្ទះហើយនឹងខាងលម៉ក់ទេតបងឡាយហ្នឹងតាមបញ្ជាក់ពីលោកពូម្ចាស់ផ្ទះហ្នឹងគាត់ថាសងទៅខាងគាត់500ហើយនឹងខាងអតិអាចាយ200បញ្ចប់រឿងនៅចំណុចទាំងឡាយកាត់ហេតុហើយឥឡូវនេះគឺអត់ទាន់មានឃើញវត្តមានសមត្ថកិច្ចបរិការបាទកាត់អប់ឯកអមបាទខាងតែថករិទ្ធិពេញចំដល់ចំណុចទីតាំងដែលកាត់ហើយនៅឡើយទេអរគុណច្រើនបងប្អូនប្រិយមិត្តជនបាទសូមបិទបញ្ចប់ការផ្សាយទាំងនេះរាល់ពេលពេចបាទលោកលោកខ្វះខាតដល់ការណាមួយគឺសំខាន់តែជាស្រ័យដល់ប្រិយមិត្តជនផងតែអញ្ចឹងទេសូមអរគុណសូមគោរពលា